ះដូងនិងជំងឺដាច់សរសៃឈាមក្នុងខួរក្បាលជួយសម្រួលដល់ការរំលាយអាហារជួយឲ្យក្រលៀនដំណើរការល្អជាពិសេសទីនោះជួយវាយប្រហារជំងឺកូវីដជំងឺ ច្រើនញាតិញោមពុទ្ធបរិស័ទអញ្ជើញមកចូលរួមបុណ្យចូលបុណ្យនៅវេលាពេលល្ងាចច្រើនហើយការនេះការនេះ មានអាយុវែងយូររយប្រតាជួបនឹងពុទ្ធពរទាំងឡាយគុណប្រការទៅយុវណ្ណាសពកលាទៅនៃរាយចិត្តព្រះរាសូមអនុមោទនា ទៅបានដល់ត្រូវនឹងមួយមួយទាំងអស់គ្នាយុទ្ធបាតទេដល់បានចាប់ដល់ចូលទៅចូលទៅមកពលិមហាសមាធិវត្តទីទីទាំងបានបានជួបនឹងពុទ្ធពរទាំងឡាយគុណប្រការទៅយុវណ្ណាសុខៈពលៈក៏បីមានតាមចិត្តចិត្តឡាសូម